កីឡាករសាច់សល្អស្និទ្ធសែនរ៉ាឌីតត្រូវជួបប្រកួតជាមួយនឹងលីនដ្រូដូគូឡាសមកពីប្រទេសប្រេស៊ីលការប្រកួតប្រដាល់ដែលនឹងត្រូវចូលស្វាគមន៍នៅដើមខែថ្មីគឺខែតុលានៅក្នុងសង្វៀនលំដាប់អន្តរជាតិ Extreme Cambodia គុនខ្មែរម្ដងនេះដឹងតែក៏ក្រៅដឹងតែញាប់ញួរប្រសិទ្ធតែកីឡាករល្បីៗដែលនឹងត្រូវប្រមូលផ្ដុំគ្នាមកប្រកួតនៅក្នុងសង្វៀនដ៏អស្ចារ្យមួយនេះចូលមកដល់ការប្រកួតលក្ខណៈមិត្តភាពជាតិគុនខ្មែរគូទី1ក្រុម3ឡើងកពេជ្រកំឡុងបាយត្រូវជួបប្រកួតជាមួយនឹងកីឡាករសេកគីមបេននៅក្នុងប្រភេទទម្ងន់60គីឡូក្រាមហើយគូនេះក៏ត្រូវប្រកួតជាលក្ខណៈកងចេញម្រាមផងដែរគូទី2 Entry ភ្នែកមុតធុនឆៃលីត្រូវជួបប្រកួតជាមួយនឹងអ្នកខ្មៅតូចបានលឹមនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមចូលមកដល់ការប្រកួតលក្ខណៈគូមិត្តភាពអន្តរជាតិពិសេសគូទី1កណ្ដាប់ដៃដែកមហាទម្ងន់ផាន់ខាំតៃត្រូវជួបតដៃជាមួយនឹងភិចសេរីថៃលោកលងតានមកពីប្រទេសថៃនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមការប្រកួតមួយនេះគឺប្រកួតជាលក្ខណៈកងចាញ់ម្រាមគូទី2រិទ្ធិសីមុខស្រស់ប៉ែនកៈរិទ្ធិសីត្រូវចូលមកស្វាគមន៍កីឡាករមកពីប្រទេសអ៊ីរ៉ង់ Mohammed Reza នៅក្នុងប្រភេទទម្ងន់60គីឡូក្រាមហើយការប្រកួតមួយនេះដែរក៏ប្រកួតជាលក្ខណៈកងចាញ់ម្រាមឈានចូលមកដល់ការប្រកួតដណ្ដើមវ៉ាលីប្រាក់លានពីកម្មវិធី Extreme Cambodia គុនខ្មែរតម្រូវទៅលើកីឡាករសាច់សល្អស្និទ្ធសែនរ៉ាឌីតត្រូវជួបប្រកួតជាមួយនឹងលីនដ្រូដូគូឡាសមកពីប្រទេសប្រេស៊ីលនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមចូលមកដល់ការប្រកួតដណ្ដើមវ៉ាលីប្រាក់លានគូទី2កីឡាករវងវិឆ័យនឹងត្រូវចូលមកប្រកួតជាមួយនឹងកីឡាករគិតទីសាស៊ីតឆាងប៉ៅមកពីប្រទេសថៃនៅក្នុងប្រភេទទម្ងន់72គីឡូក្រាមសូមគុំភ្លេចជួបគ្នានៅម៉ោង3រសៀលនាថ្ងៃសៅរ៍សប្តាហ៍នេះហើយពុកម៉ែបងប្អូនក៏អាចចូលទស្សនាដោយសេរីនៅសង្វៀន VIP ម៉ាស៊ីនត្រជាក់ស្ថានីយ៍ទូរទស្សន៍ហងមាសព្រែកឯងនិងមានការផ្សាយផ្ទាល់ពិសេសតាមរយៈទូរទស្សន៍ហងមាស HD TV ហងមាស Now ហងមាសគុនខ្មែរហងមាស Boxing និងនៅលើ Page ផ្លូវការផងដែរសូមអរគុណ។